សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាបន្តិចថាអ្នកទាំងអស់គ្នាគួរតែរៀបចំខ្លួនមិនដល់ពេលដែលអ្នកទាំងអស់គ្នាចង់ធ្វើតេស្តសមត្ថភាពចុះឈ្មោះចូលរៀននៅសាលាភាសាអង់គ្លេស Ethnich តាម online ឬក៏តាមអ៊ីនធឺណិតហ្នឹងអញ្ចឹងដើម្បីធ្វើតេស្តសមត្ថភាពតាម online ឲ្យបានងាយស្រួលអ្នកទាំងអស់គ្នាគួរតែរៀបចំ prepare 4ចំណុចចំណុចទី1គឺអ្នកទាំងអស់គ្នាត្រូវធានាឲ្យបានថាខ្លួនឯងមាន internet connection ហ្នឹងល្អ internet របស់យើងពេលដែលយើងចាប់ផ្ដើមធ្វើតេស្តរហូតដល់ចប់ហ្នឹងឲ្យវាជាប់លាប់ល្អទៅពីព្រោះថាបើសិនជាយើងពងធ្វើហើយអ៊ីនធឺណិតរបស់យើងដាច់តែហ្នឹងសារឡើងវិញអត់បានទេទី2អ្នកទាំងអស់គ្នាត្រូវធៀបក្រដាស់ឬក៏ប៊ិចសម្រាប់កក់តេស្តនេះជាតេស្តអនឡាញមែនប៉ុន្តែនៅផ្នែកតេស្ត listening ពេលអ្នកនេះចុចស្ដាប់អ្នកនេះត្រូវកត់ត្រាចុះដើម្បីទទួលបានចម្លើយហើយទុកចម្លើយហ្នឹងយកទៅសម្រាប់ឆ្លើយសំណួររបស់យើងពីព្រោះថាអង្គុយស្ដាប់សតចឹងពេលខ្លះស្ដាប់ហើយភ្លេចសម្រាប់ដល់ពេលដល់សំណួរឆ្លើយអត់បានចំណុចទី3គឺអ្នកនេះត្រូវប្រយ័ត្នប្រយែងមួយពេលវេលាហើយពេលវេលាហ្នឹងអ្នកនេះអត់ត្រូវមើលនាឡិកាខ្លួនឯងទេទៅទៅវិញត្រូវសម្លឹងមើលពេលវេលាដែលភ្ជាប់ទៅជាមួយនឹងតេស្តហ្នឹងហើយកន្លែងដែលអ្នកនេះអាចមើលហ្នឹងគឺនៅផ្នែកខាងលើនៃអេក្រង់របស់អ្នកទាំងអស់គ្នានៅផ្នែកខាងស្ដាំអញ្ចឹងបើសិនជាម៉ោងពេលហ្នឹងអស់គឺតេស្តហៀងចប់ហើយអញ្ចឹងត្រូវប្រយ័ត្នប្រយែងរឿងម៉ោងពេលហ្នឹងយឺតឬលឿនអីគឺអ្នកទាំងអស់គ្នាវាស់ជាមួយនឹងម៉ោងពេលលើហ្នឹងទៅចំណុចទី4គឺនៅពេលដែលអ្នកទាំងអស់គ្នាតសេចម្លើយគឺត្រូវតសេតាមរបៀបដែលយើងបានណែនាំនៅផ្នែក instruction ដែលអមជាមួយទៅនឹងឧទាហរណ៍ចឹងអានការណែនាំនឹងឲ្យច្បាស់ instruction នឹងហើយមើល example ផងបើគេឲ្យយើងទៅសេមួយពាក្យអីចឹងយើងទៅសេតែមួយពាក្យទៅបានទេតែទៅសេលឹះនឹងខុសហើយចឹង4ចំណុចធំធំនឹងមានប៉ុណ្ណឹងប៉ុន្តែមុនខ្ញុំបញ្ចប់វីដេអូនេះខ្ញុំសូមបន្ថែម2ចំណុចទូចទៀតដែល2ចំណុចទូចនឹងមានទី1គឺពេលដែលអ្នកនេះធ្វើតេស្តកុំចុចនៅលើ browser របស់អ្នកទាំងអស់គ្នាត្រឡប់ទៅក្រោយវិញមិនថាអ្នកទាំងអស់គ្នាប្រើ Google Chrome ប្រើ Internet Explorer ឬក៏ប្រើ Firefox ទេអាផ្នែកខាងលើនៃ browser របស់យើងដែលចុចទៅត្រឡប់ទៅក្រោយវិញហ្នឹងកុំចុចវាឲ្យសោះអ្នកទាំងអស់គ្នាបន្តធ្វើតេស្តរហូតទៅតើតើតេស្តរបស់អ្នកទាំងគ្នាលោតសញ្ញា next អីបើអ្នកទាំងគ្នាចុចទៅមុខឬក៏ចុចថយក្រោយហ្នឹងបានចំណុចទី2នៅពេលអ្នកទាំងគ្នាធ្វើតេស្តគឺអ្នកទាំងអស់គ្នាអាច refresh បានទេអត់អាច close ហើយ restart តេស្តមកវិញទេបើអ្នកទាំងគ្នាហ៊ានដល់ close ហើយ restart តេស្តមកវិញគឺតេស្តហ្នឹង error ធ្វើលេងបានទៀតហើយអញ្ចឹងចប់ហើយវីដេអូនេះមានតែប៉ុណ្្នឹងទេចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ប្រឡងតេស្តសមត្ថភាពអនឡាញរបស់សាលាភាសាអង់គ្លេសនេះសូមធៀបខ្លួនឲ្យបានរួចរាល់ដោយដែលខ្ញុំប្រាប់នៅខាងលើមិញអញ្ចឹងទៅអរគុណខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត